្រទេសវៀតណាមនៅពេលនេះកំពុងប្រឈមមុខនឹងការលំបាកក្នុងការពន្លឿនការចំណាយសាធារណៈដោយសារតែយុទ្ធនាការប្រឆាំងអំពើពុករលួយដ៏ក្តៅគគុកកំពុងតែបន្តរបស់ប្រទេសមួយនេះដែលបាននាំឲ្យមានការពន្យាពេលនឹងការមិនអាចធ្វើសេចក្តីសម្រេចបាននេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មាន VNU ជាការពិតណាស់ថាយុទ្ធនាការប្រឆាំងអំពើពុករលួយដ៏ក្តៅគគុករបស់វៀតណាមគឺមានគោលបំណងរក្សាភាពសុចរិតប៉ុន្តែទន្ទឹមនេះវាក៏បានធ្វើឲ្យមានការវិនិយោគសំខាន់សំខាន់មានការយឺតយ៉ាវផងដែរការប្រួយបារម្ភខ្លាចសាងកំហុសដែលអាចកើតមាននិងបទបញ្ញត្តិមិនស៊ីសង្វាក់គ្នាកំពុងតែនាំឲ្យមានការស្ទាក់ស្ទើរក្នុងការវិនិយោគសាធារណៈនៅក្នុងរយៈពេល7ខែដំបូងដើមឆ្នាំ2024នេះការបញ្ចេញទុនវិនិយោគសាធារណៈមានចំនួនត្រឹមតែប្រមាណ 10,000 លានដុល្លារអាមេរិកឬស្មើនឹង 32% ប៉ុណ្ណោះនៃចំនួនទឹកប្រាក់ដែលបានគ្រោងទុកហើយទៀបជាងការបញ្ចេញទុនវិនិយោគសាធារណៈក្នុងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលមានចំនួន 35.5% រដ្ឋាភិបាលវៀតណាមមានបំណងបញ្ចេញការចំណាយឲ្យបានយ៉ាងតិចចំនួន 95% នៃកញ្ចប់ថវិកានេះនៅត្រឹមដំណាច់ឆ្នាំ2024តួយ៉ាងក្រុងហូជីមិញដែលជាមជ្ឈមណ្ឌលសេដ្ឋកិច្ចដ៏សំខាន់មួយរបស់វៀតណាមកំពុងជួបបញ្ហាបញ្ចេញប្រាក់យឺតយ៉ាវពោលគឺបញ្ចេញបានត្រឹមតែ 15% ប៉ុណ្ណោះនៃផែនការប្រចាំឆ្នាំរបស់ខ្លួនទីក្រុងនេះក្រុងនឹងបញ្ចេញឲ្យបាន 95% នៃកញ្ចប់ថវិការបស់ខ្លួននៅក្នុងឆ្នាំនេះនាយករដ្ឋមន្ត្រីវៀតណាមលោកផាមីងជីងបានតម្រង់ទិសឲ្យបញ្ចេញឲ្យបានជាង 95% នៃផែនការចំណាយរបស់ជាតិនៅត្រឹមដំណាច់ឆ្នាំនេះហើយបានអំពាវនាវឲ្យពន្យារដំណើរការវិនិយោគប្រធានាធិបតីវៀតណាមលោកតូលឹមនិងជាអគ្គលេខាធិការបក្សកុម្មុយនីសវៀតណាមបានសង្កត់ធ្ងន់ថាកិច្ចខិតខំប្រឹងប្រែងប្រឆាំងអំពើពុករលួយគួរតែត្រូវបានគាំទ្រដល់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាជាងរារាំងអភិវឌ្ឍសេដ្ឋកិច្ចរបស់សង្គម